អូយបងប្អូនណាខ្ញុំជិះកាត់កន្លែងនេះឥឡូវថ្ងៃនេះថ្ងៃ Trash Day ឥឡូវគេហើតុកទូគេពូគេបោះចោលនេះបោះចោលដើម្បីឲ្យឡានសម្រាមយកមកកិនឲ្យទូនេះស្អាតមែនតើនៅថ្មីទាំងអស់បងប្អូនចាអត់មានខូចខាតអីសុំមែនបន្តិចទេនេះខ្ញុំឆែកមើលហើយហើយហើយថតអីក៏ស្អាតដែរហើយឈើស្អាតទៀតហើយអាទូចនេះក៏ស្អាតដែរនេះអសនេះខ្ញុំប្រងយកអសនេះទៅទេហើយនេះប៉ុន្តែខ្ញុំអត់មានណាជួយលើកទេតទៅប្រាប់ប៉ែខ្មៅឲ្យមកជួយលើកខ្ញុំតាមមើលណាហើយពូកនេះក៏ខ្ញុំចង់បានដែរនេះនៅថ្មីចាចាហើយពូកដូចថាសម្រាប់ក្មេងឬក៏យើងដេកម្នាក់ឯងណានេះទូនេះល្អមែនតើឡើងសឃើញទេហើយថ្មីខាងក្នុង គេបោះចោលនៅនេះប្រហែលជាគេត្រូវរើផ្ទះឬក៏គេទិញអីវ៉ាន់ថ្មីអីចឹងណាបងប្អូនទូនេះស្អាតណាស់ខ្ញុំទៅរកពាក់ខ្មៅឲ្យជួយលើកសិនព្រោះខ្ញុំត្រូវការយកឲ្យកូនខ្ញុំប្រើទៅ apartment ណាឬក៏ដាក់នៅផ្ទះអីដាក់កៅអៅមកពេញបឹបហ្មងបងប្អូនមើលស្អាតមែនតើនេះពណ៌សទៀតណាយ៉ានេះដល់យើងបើកដៃពីរយើងបើកដៃមួយអត់អស់ឃើញទេកែស្អាតភ្លឹងហ្មង ខ្ញុំទៅយកសិនហើយទៅឲ្យពាក់ខ្មៅមកជួយយកខ្ញុំឲ្យពាក់ខ្មៅមកជួយយកខ្ញុំហ្នឹងគេសម្រាមគេបោះចោលហើយខ្ញុំយកអាទូចនោះមួយបានដាក់នេះដែរប៉ុន្តែទៅផ្ទះសិនចាំមកយកទៀតអានេះស្អាតណាស់អើយឥឡូវខ្ញុំទៅនេះសិនទៅផ្ទះសិនយកអាទូចមួយបានដាក់ចូលក្នុងណាចាំទៅឲ្យពាក់ខ្មៅមកជួយយកខ្ញុំយ៉ា ខ្ញុំយកទូចមួយដាក់ក្នុងឡាននេះថាឲ្យពាក់ខ្មៅដើរប្រមូលសម្រាមឥឡូវថ្ងៃនេះខ្ញុំដើរប្រមូលសម្រាមម្ដងបើវាទូស្អាតស្អាតពេកគេបោះចោលបងប្អូនចាថ្ងៃ Book Trash Day អានេះពូកចាពូកពាក់ខ្មៅឯបណ្ដានោះខ្ញុំបានទូមួយឡើងធំហើយអាទូចទៀតអាមកទូស្អាតស្អាតទាំងអីហើយបោះចោលហ្មងឥឡូវខ្ញុំឃើញនេះមួយទៀតហើយចានេះខ្ញុំឲ្យពាក់ខ្មៅមកជួយយកខ្ញុំអាទូសហ្នឹងចាឃើញទេហើយមានព្រំមានអីគេបោះចោលឡើងស្អាតឃើញទេឥឡូវខ្ញុំមកមើលអានោះទៀតនោះងើមកជុំវិញហ្នឹងផ្ទះអស់ហ្នឹងគឺគេបោះសម្រាមចោលចាអានេះគឺក៏មិនពូកចាពូកស្អាតទាំងអីបងប្អូនមើលឃើញទេកូនក្មេងដេកឬក៏មនុស្សធំយើងមួយសម្រាប់អ្នកឯងដែលយើងមិនបាច់មានគ្រែយើងទៅណាយើងដាក់ពូកដេកនៅ floor ឥឡូវខ្ញុំយកមួយខ្ញុំមើលមើលសិនខ្ញុំមើលមើលសិននេះឃើញទេគេបោះចោលព្រោះថាថ្ងៃនេះថ្ងៃអាទិត្យស្អែកថ្ងៃច័ន្ទគឺគេរើសម្រាមចោលហើយអ្នកឡានគេមកយកចាហើយនេះគេបោះចោលហើយបែកហើយប៉ុន្តែពូកនេះអូនមើលមិញឃើញពូកមួយនោះក៏ស្អាតដែរប៉ុន្តែខ្ញុំវាធំពេកវាប្រឡាក់វាអីចឹងណានោះវាក៏ខិចហើយប្រឡាក់អត់យកកើតទេប៉ុន្តែខ្ញុំស្រឡាញ់អាទូចនេះខ្ញុំគិតថាខ្ញុំយកអាទូចនេះចាយកទៅយើងគក់យើងលាងទៅយើងគក់យើងលាងហើយយើងដាក់ដេកម្នាក់ឯងបានអានេះហ្នឹងហើយខ្ញុំទៅណាធ្វើការធ្វើអីខ្ញុំយកតែអាទូចហ្នឹងទៅដាក់តាមឡានខ្ញុំដេកបានចឹងខ្ញុំយកវាដាក់ឡានសិនអាធំនោះខ្ញុំអត់យកអាពូកមិញនៅនោះស្អាតជាងហ្នឹងប៉ុន្តែវាធំពេកវាធំផ្សាយប៉ុណ្ណោះអញ្ចឹងខ្ញុំខ្ជិលយកធំពេកយើងបាក់ចាយើងយកអាទូចប៉ុណ្នេះមកបានឃើញទេស្រួលដេកតោះឥឡូវបានទូបានពូកហើយបងប្អូនចាដឹកយកទៅផ្ទះហើយចាំពាក់ខ្មៅគាត់មកគាត់ជួយតម្លាក់ខ្ញុំយកទូនេះទុកក្នុងបន្ទប់ខ្ញុំហើយខ្ញុំយកអាទូចឲ្យកូនខ្ញុំសក់ទូខ្ញុំដើររើសនៅអាទូចមួយទៀតនៅគាត់ជួយយកដាក់គូតឡានគាត់តោះអឺហើយបងប្អូនអាសាបងប្អូនដើរជិះមកជុំវិញមកកវលមកកវលទេខ្ញុំហ្នឹងណាបងប្អូនជិះអត់ចេះខ្វះទេរបស់គេបោះចោលចាបោះសិនល្អល្អដែលយើងអាចយកទៅប្រើការបានណាណាខ្ញុំមកគូតឡាននេះអានេះឲ្យគេហៅថា Trash Day បងប្អូនចេះខ្វះទេឲ្យបងប្អូនជិះដើរចាំខ្ញុំជិះដើរមើលទៀតមានទៀតអាប៉ុន្តែត្រូវការតាអាប្រដាប់ដាក់កៅអៅណ៎អានោះមានទៀតអានេះបែបសាឡុងហ៎បងប្អូនឃើញទេឯក៏ពិតកូនខ្ញុំក៏ត្រូវការសាឡុងដែរទៅផាកមែនណាខ្ញុំចូលមើលសិនថាសាឡុងនឹងស្អាតទេអត់តែបកាយជិះបងប្អូនយ៉ាហើយបើយើងមានឡានដឹកលយមែនតែនឡានធំដឹកចឹងណាយើងអាចដឹកបានថ្ងៃអាទិត្យចឹងគេរើបោះចោលហើយដល់ថ្ងៃច័ន្ទឡានសម្រាប់វាមកកិនបំបែកខ្ទេចណាបងប្អូនចានេះនឹងតុកអីគេនេះក៏ឈើឈើដែរអូតុកអង្គុយរៀនតាអានេះវារៀងចាស់ពីលើមែនបើស្អីយើងកាត់កញ្ចក់ដាក់ពីក្រៅល្អហើយឈើឈើទៅនេះឃើញទេសឹកមមសឹកតុកពីសង្គមមុនមុនណាតុកនេះល្អមែនតើឡើងមមឃើញទេចាតុករៀនណាហើយនេះសាឡុងចាហ ហើយនេះព្រំឃើញទេព្រំនេះយើងនេះផ្ទះគេមានឆ្កែមានរោមឆ្កែស្រុកហ្នឹងអញ្ចឹងវាចូលចិត្តចិញ្ចឹមឆ្កែតែសាឡុងនេះម៉ាក់ចាស់កំរិលយូរណាយ៉ាសិតម៉ាក់សម័យ10ឆ្នាំមុនអីប៉ុន្តែអានេះអូនិយាយពីអាព្រំនេះឡើងធ្ងន់ម៉ែឡើងធ្ងន់របស់នេះថ្លៃប៉ុន្តែគេអត់ clean ណាគេយកទៅបើ clean សម្អាតឲ្យគេដាក់លក់វិញណានេះក៏ពិតព្រំនេះល្អតាតែស្រុកនេះវាចិញ្ចឹមឆ្កែនេះអាសាឡុងហ្នឹងឃើញទេតែខ្ញុំដូចរៀងចាស់ពេកអត់ចង់បានទេតែមួយអញ្ចឹងយើងអង្គុយយើងដេកបានពិតខ្ញុំត្រូវការសាឡុងមួយដែរឲ្យកូនណាណែអូនេះឃើញទេយើងយកទៅសម្អាត clean ទៅស្អាតហើយនេះប៉ុន្តែធ្ងន់មិនណយទេឈើវាឈើវាក្រោមធ្ងន់អីចាហីធ្ងន់ណាស់អូនធ្ងន់ពេកខ្ញុំយកអត់កើតទេខ្ញុំរកសាឡុងណាវារៀងស្រាស្រាបានឃើញទេខ្ញុំក៏អត់ថតបងប្អូនខ្ញុំមើលខ្ញុំអត់យកទេតុកនេះអីហ្នឹងហើយឃើញទេបងប្អូនបកកែដើរនៅសម្រាប់ថ្ងៃនេះគេនេះហើយអឺតោះជីកមើលទៀតមើលចេះខ្វះទេតែខ្ញុំខ្ជិលជីកព្រោះខ្ញុំត្រូវការតែប៉ុណ្្នឹងបានណាសាឡុងចាំឲ្យកូននេះថ្ងៃក្រោយទៅទិញកូដវាលអាណានេះគាត់ថាមិនចាំបាច់ដែរសាឡុងតោះខ្ញុំត្រូវការតែអាទូដាក់កៅអៅហ្នឹងទេវាមានថតថតណាតែឈើធ្ងន់ណាហ្នឹងហើយហើយយើងយកទៅយើងបាច់ទិញទៀតអាហ្នឹងវា set up មកជាមួយក្រែក្រែក៏គេបោះចោលដែរក្រែពូកហ្នឹងបងប្អូនយើងមកអាមេរិកថ្មីថ្មីហើយយើងអត់ប្រកាន់យើងយកអាហ្នឹងទៅលាងសម្អាតទៅយើងប្រើទៅ2 3ឆ្នាំទៅអស់យើងកុំទិញលុយដែរហ្នឹងហើយយើងប្រើបានរបស់នៅល្អហ្នឹងហើយដល់ពេលយើងមានលុយចាំយើងទិញថ្មីយើងបោះចោលហ្នឹងចោលទៅថ្លៃណាបើទិញថ្មីសរាប់ពាន់ណាបងប្អូនណា credit មួយអត់មានក្រោម2000ឡាយទេហ្នឹងហើយពូកចេះចេះដែលគេបោះចោលអីហ្នឹងណាក៏សុទ្ធតែ200អីដែរយ៉ាសុទ្ធ200អីដែរហើយដូចទូអីដាក់អាវដាក់អីចឹងណាបើយើងទិញនៅ Goodwill ចាស់ចាស់ជាងហ្នឹងអីផងគេបោះចោលអញ្ចឹងគេយកទៅដាក់លក់វិញនៅក្នុង Goodwill បងប្អូនដឹងម៉ានទេក៏សុទ្ធ100ដុល្លារដែរអត់មានក្រោម100 200ទេហើយបើយើងទិញថ្មីសុទ្ធយ៉ាចូលថ្លៃអា400អីចឹងទៅអញ្ចឹងយកទៅប្រើទៅ I don't know. Should take a big one or small one. I will ask her. I take one for darling. Give her that one. Huh? Give her that. Yeah, that one is big. Shoot. Yeah, but she take a the can. Maybe they buy a no pillow, right? Yeah, they bought something for the bed. Yeah. Then buy a drawer. People do what they do. ហើយធំទុកដាក់ចំណីមាន់ហើយអានេះទូអាទូចហ្នឹងយកចេញមកឥឡូវឃើញទេបងដាក់ក្នុងឡានបែបខ្មៅហ្នឹងហើយនេះអាទូទូចដែលខ្ញុំរើសមកហ្នឹងបងប្អូនចាឃើញទេអាហ្នឹងយើងដាក់គៀនខែយើងទៅហើយយើងដាក់អំពូលភ្លើងពីលើទៅណាតុកនេះយើងចិត្តខែយើងដេកហ្នឹងយើងយេស្រួលដាក់អីអីដាក់ទូរស័ព្ទដាក់អីក្នុងហ្នឹងហើយសាក់ឈើបកាយ៉ាឃើញទេបងប្អូនខ្ញុំរើមកអាហ្នឹងក៏នៅនេះដែរវារបកបន្តិចតួចមានស្អីប៉ុណ្ណេះជូត clean សម្អាតទៅវានេះញ៉ាយកអាហ្នឹងមួយមកទៀត។